ជំពូក10កាលទ្រង់បានហៅពួកសិស្សទាំង12នាក់មកហើយនោះក៏ប្រទានឲ្យគេមានអំណាចអាចនឹងដេញអរិយអសោចហើយនឹងមើលគ្រប់ទាំងជំងឺរោគានិងជរាពិការទាំងអស់ឲ្យបានជាផងរីឯពួកសាវកទាំង12នាក់នោះដូចមានឈ្មោះខាងក្រោមនេះស្រាប់គឺមុនដំបូងមានស៊ីម៉ូនដែលហៅថាពេត្រុសមួយអង់ដ្រេជាប្អូនគាត់មួយយ៉ាកុបជាកូនសេវេដេមួយនិងយ៉ូហានជាប្អូនគាត់មួយភីលីបមួយប៉ាថូឡូមេមួយថូម៉ាស់មួយម៉ាថាយជាអ្នកយកពន្ធមួយយ៉ាកុបជាកូនអាល់ផាយមួយលេបេដែលហៅថាថាដេមួយស៊ីម៉ូនជាសាសកាណានានមួយហើយនឹងយូដាសអ៊ីស្ការីយ៉ុតជាអ្នកដែលបញ្ជូនទ្រង់មួយព្រះយេស៊ូវទ្រង់ចាត់ពួក12អ្នកនេះឲ្យទៅដោយផ្ដាំថាកុំឲ្យអ្នករាល់គ្នាបែរទៅតាមផ្លូវរបស់សាសដតីឬចូលទៅក្នុងទីក្រុងណាមួយរបស់សាសសាម៉ារីឡើយចូលទៅឯជៀមបាត់បងរបស់វង្សានុវង្សនៃពួកអ៊ីស្រាអែលវិញហើយកំពុងដែលទៅនោះចូលប្រកាសប្រាប់ថានគរស្ថានសួគ៌ជិតដល់ហើយចូលប្រោសមនុស្សជំងឺឲ្យជាមនុស្សស្លាប់ឲ្យរស់ឡើងវិញមនុស្សឃ្លងឲ្យជាស្អាតហើយដេញអរិយចេញផងអ្នករាល់គ្នាបានទទួលទទេត្រូវឲ្យទទេដែរកុំឲ្យយកមាសប្រាក់ឬលុយកាក់ដាក់ក្នុងខ្សែក្រវ៉ាត់របស់អ្នកទៅឡើយក៏កុំឲ្យយកយាមសម្រាប់តាមផ្លូវឬអាវពីស្បែកជើងឬដំបងផងត្បិតអ្នកដែលធ្វើការនោះគួរនឹងបានអាហារចិញ្ចឹមខ្លួននៅក្រុងណាឬភូមិណាដែលអ្នករាល់គ្នាចូលទៅនោះត្រូវឲ្យសួររកអ្នកណាក្នុងទីនោះដែលគេគួររួចឲ្យនៅផ្ទះអ្នកនោះដរាបដល់អ្នកចេញទៅកាលណាចូលទៅក៏ត្រូវជម្រាបសួរអ្នកផ្ទះនោះដែរបើអ្នកផ្ទះនោះគេគួរនោះចូលឲ្យសេចក្តីសុខសានរបស់អ្នករាល់គ្នានៅផ្ទះនោះចុះតែបើមិនគួរទេនោះត្រូវឲ្យសេចក្តីសុខសានត្រឡប់មកលើអ្នករាល់គ្នាវិញបើអ្នកណាមិនទទួលឬមិនស្ដាប់តាមពាក្យអ្នកនោះត្រូវឲ្យអ្នករាល់គ្នាចុះពីផ្ទះនោះឬចេញពីក្រុងនោះរួចរលាស់ធូលីពីជើងអ្នកចេញខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថានៅថ្ងៃជំនុំជម្រះក្រុងសូដុំនិងក្រុងកូមូរ៉ានឹងទ្រាំបានងាយជាជាងក្រុងនោះវិញណែខ្ញុំចាត់អ្នករាល់គ្នាឲ្យទៅដូចជាជាមនៅកណ្ដាលវងស្វានដូច្នេះចូលធ្វើជាអ្នកឆ្លាតដូចជាពស់ហើយសុភាពដូចព្រាបត្រូវឲ្យប្រយ័ត្ននឹងមនុស្សលោកត្បិតគេនឹងបញ្ជូនអ្នករាល់គ្នាទៅពួកក្រុមជំនុំហើយនឹងវាយអ្នករាល់គ្នានឹងរំពាត់នៅក្នុងសាលាប្រជុំអ្នករាល់គ្នានឹងត្រូវគេបញ្ជូនទៅនៅមុខចៅហ្វាយខេតហើយនៅចំពោះស្ដេចដោយព្រោះខ្ញុំទុកជាទីបន្ទាល់ដល់លោកទាំងនោះហើយនឹងពួកសាសដតីដែរប៉ុន្តែកាលណាគេចាប់បញ្ជូនអ្នករាល់គ្នាទៅនោះកុំឲ្យថប់ព្រួយពីបែបនិយាយឬពីពាក្យដែលត្រូវថាឡើយពីព្រោះសេចក្តីដែលត្រូវនិយាយនឹងបានប្រទានមកអ្នករាល់គ្នានៅវេលានោះឯងត្បិតមិនមែនជាអ្នករាល់គ្នាដែលត្រូវនិយាយទេគឺជាព្រះវិញ្ញាណរបស់ព្រះវរបិតានៃអ្នកទីតើដែលទ្រង់មានបន្ទូលក្នុងខ្លួនអ្នកវិញបងប្អូននឹងបញ្ជូនគ្នាឲ្យត្រូវស្លាប់ឪពុកនឹងបញ្ជូនកូនហើយកូននឹងលើគ្នាទាស់នឹងឪពុកម្ដាយព្រមទាំងសម្លាប់គាត់ផងមនុស្សទាំងអស់នឹងស្អប់អ្នករាល់គ្នាដោយព្រោះឈ្មោះខ្ញុំប៉ុន្តែអ្នកណាដែលកាន់ខ្ជាប់ដរាបដល់ចុងបំផុតអ្នកនោះនឹងបានសងគ្រោះកាលណាគេធ្វើទុកបៀតបៀនអ្នករាល់គ្នាក្នុងក្រុងនេះនោះត្រូវរត់ទៅឯក្រុងមួយទៀតវិញត្បិតខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នករាល់គ្នានឹងដើរមិនទាន់ដល់គ្រប់ទាំងទីក្រុងនៃសាសអ៊ីស្រាអែលនៅឡើយនោះកូនមនុស្សនឹងបានមកដល់ហើយសិស្សមិនមែនលើសជាងគ្រូទេហើយបាវក៏មិនលើសជាងចៅហ្វាយខ្លួនដែរ
បើសិស្សបានស្មើនឹងគ្រូហើយបាវបានស្មើនឹងចៅហ្វាយនោះល្មមហើយបើសិនជាគេហៅម្ចាស់ផ្ទះថា baseball នោះចំណងបើពួកអ្នកនៅផ្ទះនោះទាំងប៉ុន្មានតើគេនឹងហៅយ៉ាងនោះលឹះជាងអំបាលម៉ានទៅទៀតដូច្នេះមិនត្រូវឲ្យខ្លាចគេឡើយត្បិតគ្មានអ្វីក្របបាំងដែលមិនត្រូវបើកសម្ដែងចេញឬអ្វីលាក់លៀបដែលមិនត្រូវបង្ហាញឲ្យគេស្គាល់នោះទេការអ្វីដែលខ្ញុំប្រាប់អ្នករាល់គ្នានៅទីងងឹតនោះចូលសម្ដែងនៅទីភ្លឺហើយការអ្វីដែលអ្នករាល់គ្នាឮនៅត្រចៀកនោះចូលថ្លែងប្រាប់ពីលើដំបូលផ្ទះវិញចុះកុំឲ្យខ្លាចចំពោះពួកអ្នកដែលសម្លាប់បានតែរូបកាយតែពុំអាចនឹងសម្លាប់ដល់ព្រលឹងបាននោះឡើយសួរឲ្យខ្លាចព្រះអង្គវិញជាជាងដែលទ្រង់អាចនឹងធ្វើឲ្យទាំងព្រលឹងនិងរូបកាយវិនាសទៅក្នុងនរកផងតើគេមិនលក់ចាប់ពីថ្លៃមួយលុយទេឬអីតែគ្មានចាប់ណាមួយធ្លាក់ទុបដីឥតព្រះវរបិតានៃអ្នករាល់គ្នាជ្រាបឡើយសូមបីតែសក់ក្បាលរបស់អ្នករាល់គ្នាក៏បានរាប់ទាំងអស់ដែរយ៉ាងនោះមិនត្រូវឲ្យខ្លាចឡើយអ្នករាល់គ្នាមានតម្លៃលើសជាងចាប់ជាច្រើនដូច្នេះអស់អ្នកណាដែលទទួលថ្លែងប្រាប់ពីខ្ញុំនៅមុខមនុស្សលោកនោះខ្ញុំនឹងទទួលថ្លែងប្រាប់ពីអ្នកនោះនៅចំពោះព្រះវរបិតាខ្ញុំដែលគង់នៅស្ថានសួគ៌ដែរតែអ្នកណាដែលមិនព្រមទទួលស្គាល់ខ្ញុំនៅមុខមនុស្សលោកទេនោះខ្ញុំក៏មិនព្រមទទួលស្គាល់អ្នកនោះនៅចំពោះព្រះវរបិតាខ្ញុំដែលគង់នៅស្ថានសួគ៌ដែរកុំឲ្យស្មានថាខ្ញុំមកនឹងតាំងឲ្យមានសេចក្តីមេត្រីនៅផែនដីឡើយខ្ញុំមិនមែនមកដើម្បីតាំងឲ្យមានសេចក្តីមេត្រីទេគឺឲ្យមានដាវវិញត្បិតខ្ញុំបានមកដើម្បីនឹងនាំឲ្យគេទាស់នឹងឪពុកខ្លួនឲ្យកូនស្រីទាស់នឹងម្ដាយហើយកូនប្រសាស្រីទាស់នឹងម្ដាយក្មេកឯពួកសត្រូវរបស់អ្នកណានោះគឺជាពួកអ្នកនៅផ្ទះជាមួយនឹងខ្លួននោះឯងអ្នកណាដែលស្រឡាញ់ឪពុកឬម្ដាយជាជាងខ្ញុំនោះមិនគួរនឹងខ្ញុំទេហើយអ្នកណាដែលស្រឡាញ់កូនប្រុសឬកូនស្រីជាជាងខ្ញុំនោះក៏មិនគួរនឹងខ្ញុំដែរអ្នកណាដែលមិនយកឈើឆ្កាងខ្លួនមកតាមខ្ញុំអ្នកនោះមិនគួរនឹងខ្ញុំឡើយអ្នកណាដែលរកបានជីវិតខ្លួននោះនឹងត្រូវបាត់ជីវិតទៅតែអ្នកណាដែលបាត់ជីវិតដោយយល់ដល់ខ្ញុំអ្នកនោះនឹងបានជីវិតវិញអ្នកណាដែលទទួលអ្នករាល់គ្នានោះឈ្មោះថាទទួលខ្ញុំហើយអ្នកណាដែលទទួលខ្ញុំនោះក៏ឈ្មោះថាទទួលព្រះអង្គដែលចាត់ឲ្យខ្ញុំមកដែរអ្នកណាដែលទទួលហោរាពីព្រោះជាហោរាអ្នកនោះនឹងបានរង្វាន់ដោយជារង្វាន់របស់ហោរាឯអ្នកណាដែលទទួលមនុស្សសុចរិតពីព្រោះជាមនុស្សសុចរិតនោះនឹងបានរង្វាន់ដោយជារង្វាន់របស់មនុស្សសុចរិតដែរអ្នកណាដែលឲ្យទឹកត្រជាក់តែមួយកែវទៅកូនក្មេងតូចមួយនេះផឹកពីព្រោះជាសិស្សខ្ញុំនោះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកនោះមិនបាត់រង្វាន់ខ្លួនឡើយ។